ក្រោយមកជាទីមេត្រីស្រីស្អាតຟាຟានីយាយពីឈុតក្តៅរុលរៀលក្នុងរឿងក្រោយផ្ទុះការចាប់អារម្មណ៍នឹងរិគុណទស្សនៈភាពយន្តរឿងស្នេហាល្ងងโบកល្ងងត្រូវបានផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងបន្ទាប់ពីផ្ទៃរឿងមួយនេះបានបង្កប់ឈុតឆាកស្នេហាបែបរុលរៀលនិងស៊ីអារម្មណ៍ដល់ត្រូវបានគេចាត់ទុកគឺជារឿងសិចស៊ីមួយប្រចាំឆ្នាំ រឿងនេះផលិតឡើងដោយផលិតកម្មក្នុងស្រុកមួយនឹងត្រូវបានដាក់បញ្ចាំងនៅលើអេបរបស់ផលិតកម្មនេះបន្ថុសគណៈពេលរឿងនេះចូលរួមសម្ដែងដោយតារាស្រីកញ្ញាហ្វាហ្វានិងតួឯកប្រុសលោកឡៅបញ្ញាជាអឌិតម្ចាស់ចៃលិភីចំណាត់ថ្នាក់លេខ2ក្នុងកម្មវិធីប្រគំរបររស់ឯ Master Asian International 2019 ក្នុងពេលដែលទស្សនកិច្ចជនជាច្រើនផ្ទូការចាប់អារម្មណ៍នឹងមានការជជែកវែកញែកគ្នាពះពេញបណ្ដាញសង្គមទៅលើផ្ទៃសាច់រឿងដែលត្រូវបានផ្សព្វផ្សាយគេសង្កេតឃើញថាមហាជនខ្លះក៏មានការសរសើរថាល្អមើលនិងមហាជនខ្លះទៀតក៏បានរិះគន់នៅឈុតសម្ដែងនៅក្នុងផ្ទៃរឿងយ៉ាងចាស់ដៃផងដែរ មហាជនខ្លះបានចូលទៅធ្វើការ comment ពីក្រុមរូបភាព poster ផ្សព្វផ្សាយរឿងខាងលើ Deltafa បានបង្ហោះតាមគណនី Facebook របស់ខ្លួនដែលមានអ្នកខ្លះបាននិយាយដោយពាក្យបាញ់ចោលបញ្ចើលេបខៃក្នុងពេលដែលគេបានឃើញឈុតសម្ដែងរបស់នាងជាមួយតួប្រុសមើលទៅសិចស៊ីក្លាយរូលរៀលយ៉ាងខ្លាំង ទន្ទឹមនឹងការខមិនលើរូបភាពក្នុងឈុតនៃរឿងខាងលើគេសង្កេតឃើញមានការកាត់ប្លង់មួយចំនួនយកមកធ្វើការលេងសើចឬក៏ត្រូលនឹងបានចាយចាយពេញបណ្ដាញសង្គមផងដែរដោយនៅក្នុងនោះគេក៏បានឃើញអ្នកលេង Facebook ហាក់សំដែងការមិនគាំទ្រនៃការថតបែបអាហាហ្វិះបែបនេះឡើយជាក្តស្ដែងគ្នានៃ Facebook របស់បរិភោគមួយរូបបានលើកឡើងថា សិល្បៈភាបយន្តគឺកញ្ចក់ឆ្លុះបញ្ចាំងពីសង្គមតែសិល្បៈនៅតែជាសិល្បៈមិនមែនជាការប្រតិលោកបញ្ជាក់ថាខ្ញុំមិនគ្រប់ត្រជំពោះការថតបែបអះអភិសទាំងស្រុងឡើយតែខ្ញុំគ្រប់ត្រឈុតឆាករួមមេត្រីបែបសិល្បៈពិតប្រកបក្នុងក្របខ័ណ្ឌត្រឹមត្រូវមួយជាមួយនឹងបំរាមហាមខ្មែងក្រមអាយុឲ្យទស្សនាប្រទេសណាចំនួនណាក៏មានការថតបែបនេះដែរតែមានការគ្រប់គ្រងត្រឹមត្រូវក្នុងដែនកំណត់ច្បាស់លាស់មួយ ពាក្យពន់ទៅនឹងការយល់ឃើញបែបអវជមៀននឹងការរិះគន់ពីមហាជននាពេលនេះតារាសម្ដែងហ្វាហ្វាក៏បានលើកឡើងនិយាយពីឈុតឆាកសម្ដែងក្នុងរឿងមួយនេះដែរដោយនៅខាងក្នុងនោះនាងបានស្នើឲ្យទស្សនិកជនចូលតាមរឿងឲ្យដល់ចប់ទើបដឹងពីសាច់រឿងដើមនាងបានលើកឡើងថាអក្គុណបងដែលយល់ពីការលះបង់ក្នុងក្តីស្រឡាញ់ក្នុងវិស័យសិល្បៈខ្មែរនេះ Peltot មានទាំង director ក្រមការងារតួពួកយើងខំប្រឹងទាំងអស់គ្នាដោយមិនដដែលគិតថាពេលយប់ឬក៏ថ្ងៃពេលឆ្លាតថត់រហូតមិនមានពេលសម្រាប់គ្រូសាស្ត្រផងសូមបងប្អូនចូលទៅមើលរឿងមួយនេះដល់ចប់តើបយល់ពីសាច់រឿងថាអបរំបែបណា នាងបញ្ជាក់ថាកន្លងមកទស្សនិកជនធ្លាប់ឃើញការសម្ដែងរបស់នាងរួចមកហើយដោយភាកចរើននាងសម្ដែងជាតួអងបែបសិចស៊ីនិងដណ្ដើមទួប្រុសប៉ុន្តែការសម្ដែងក្នុងរឿងនេះគឺផ្លាច់ខ្លាំងពីរឿងណានាទាំងអស់នាងថាផ្លាច់ខ្លាំងដោយសារឈុតឆាកខ្លះនាងសម្ដែងជាស្នេហាបែបរូលរៀលខ្លាំងរហូតឈុតខ្លះស្ទើរតែចេញរាងកាយមកក្រៅប៉ុន្តែអមឡុងពេថតនោះគឺយើងមានការបត់បែនខ្លះៗដែរនាងបានថែមថា នេះគឺជាលោកទី1ហើយដែលនាងសំដែងឈុតបែបហ្នឹងប៉ុន្តែនាងក៏សប្បាយចិត្តនៅក្នុងការសំដែងនេះដែរព្រោះវាជាបទពិសោធន៍ថ្មីដើម្បីយកមុខអភិវឌ្ឍនៅក្នុងអាជីពសិល្បៈរបស់នាងបន្ថែមទៀតយ៉ាងណាបើតាមហ្វាហ្វាថានៅក្នុងរឿងនេះនាងទទួលស្គាល់ថាវាពិតជាពិបាកស្ទើរតែគ្រប់ឈុតសំដែងទាំងអស់ដោយនាងនៅមានភាពខ្មាស់អៀនច្រើនប៉ុន្តែនាងនៅតែព្យាយាមសំដែងបានក្រមការដែលណ้อมពីអ្នកដឹកនាំរឿងចា៎ រឿងនេះកំពុងតែក ዳ ើកកគក់នៅលើបណ្ដាញសង្គមបន្តពីខាងផលិតកម្មសត្រាហ្វៀមបានចេញនៅវីដេអូខ្លីក៏ដូចជារូបភាពដែលនៅក្នុងសាច់រឿងមានចំណងជើងថាស្នេហាល្ងងបោកល្ងងដែលពិតជាក ዳ ើរលរិលតែម្ដងធ្វើឲ្យអ្នកទស្សនាខ្លះរិះគន់មិនណយនោះឡើយ ពន្តែហ្វាហ្វាដែលជាតួឯកស្រីនៅក្នុងរឿងនេះក៏បានប្រាប់ថាសូមបងប្អូនចូលទៅទស្សនាសាច់រឿងពេញទៅដល់ថាវាមាននៃអប់រំបែបណាចាតើប្រិមិត្តយល់យ៉ាងណាដែរកុំភ្លេចចូលខមមិនម្នាក់មួយចាអរគុណច្រើនបងប្អូនទាំងអស់គ្នាតើត້ອງពរមាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា